អាវុធហត្ថរាជធានីភ្នំពេញឃាត់ខ្លួនជនសង្ស័យ2នាក់ពាក់ព័ន្ធករណីហិង្សាយកកូនកាំបិតចាក់ទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសជាច្រើនកន្លែងធ្ងន់ធ្ងរនៅវេលាម៉ោង4:30នាទីទៀបភ្លឺថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025អាវុធហត្ថរាជធានីភ្នំពេញបានទទួលបណ្ដឹងផ្ទាល់មាត់ពីប្រជាពលរដ្ឋតាមរយៈលេខទូរស័ព្ទបន្ទាន់1291ដើម្បីសុំកិច្ចអន្តរាគមន៍លើករណីហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដោយជនសង្ស័យបានធ្វើសកម្មភាពយកកូនកាំបិតចាក់បណ្ដាលឲ្យជនរងគ្រោះជាអ្នករត់ Pass App រងរបួសជាច្រើនកន្លែងធ្ងន់ធ្ងរនៅចំណុចវត្តកំសាន្តភូមិព្រះពន្លាសង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅរាជធានីភ្នំពេញបន្ទាប់ពីទទួលបានព័ត៌មានកម្លាំងអាវុធហត្ថរាជធានីភ្នំពេញក្នុងមូលដ្ឋានខណ្ឌច្បារអំពៅបានចុះអន្តរាគមន៍ដល់កន្លែងកើតហេតុខាងលើភ្លាមៗធ្វើការស្រាវជ្រាវរហូតឃាត់ខ្លួនបានជនសង្ស័យចំនួន2នាក់រួមមាន1ឈ្មោះអេងស៊ីវលេងភេទប្រុសអាយុ17ឆ្នាំជាជនដៃដល់2ឈ្មោះវឌ្ឍនៈអៀច័ន្ទវាសនាហៅលៀបភេទប្រុសអាយុ15ឆ្នាំបញ្ជូនទៅការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធីបន្តវត្ថុតាងចាប់យកកូនកាំបិតបាត់តូចចំនួន1ជាវត្ថុតាងធ្វើសកម្មភាពក្រោមវិធានការជំនាញជនសង្ស័យឈ្មោះអេងស៊ីវលេងបានសារភាពឲ្យដឹងថាខ្លួនពិតជាបានប្រព្រឹត្តអំពើហិង្សាខាងលើពិតប្រាកដមែនដោយនៅមុនពេលធ្វើសកម្មភាពនោះខ្លួនបានយកកូនកាំបិតពីឈ្មោះវឌ្ឍនៈអៀច័ន្ទវាសនាហៅលៀបធ្វើសកម្មភាពចាក់ទៅលើជនរងគ្រោះជាអ្នករត់ Pass App ចំនួន4ទៅ5កាំបិតត្រូវជាច្រើនកន្លែងបណ្ដាលឲ្យរងរបួសធ្ងន់ដោយមូលហេតុរូបខ្លួននឹងសង្សារបានបុកឃីងហៅកង់3 Pass App ចេញពីម្ដុំស្ថានទូតជប៉ុននៅក្នុងវត្តកំសាន្តភូមិព្រះពន្លាសង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅនៅពេលទៅដល់ក្នុងវត្តជនរងគ្រោះបានទារថ្លៃកង់3អស់ចំនួន6300រៀលហើយសង្សារខ្លួនបាញ់តាម ABA ចំនួន5ដុល្លារហើយសុំលុយអាប់ប៉ុន្តែជនរងគ្រោះថាគ្មានលុយរាយទេបាញ់ឲ្យគ្រប់ថ្លៃបានហើយទើបបង្កការជជែកឆ្លោះប្រកែកគ្នាតែម្ដងទៅជនសង្ស័យបានបញ្ជាក់ថាកន្លងមកកាលពីអំឡុងឆ្នាំ2023 2024ខ្លួនធ្លាប់ជាប់ពន្ធនាគារម្ដងក្នុងករណីឆក់កាបូបរីឯជនសង្ស័យវឌ្ឍនៈអៀច័ន្ទវាសនាហៅលៀបបានសារភាពឲ្យដឹងដែរថាខ្លួនពិតជាបានផ្ដល់កូនកាំបិតឲ្យទៅឈ្មោះអេងសៀវលេងប្រាកដមែនហើយកន្លងមកខ្លួនធ្លាប់ធ្លាក់ខ្លួនប្រើប្រាស់សារធាតុញៀនជាច្រើនឆ្នាំមកហើយជនសង្ស័យទាំងពីរនាក់ត្រូវបានកម្លាំងជំនាញការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់។